នៅពេលពួកស្នំប្រមាណ 60 នាក់របស់ព្រះបរមសពព្រះមុនីវង្ស ជាព្រះអយ្យកោមិនទាន់រស់រើផ្ទះសំបែងចេញពីក្នុងបរិវេណព្រះបរមរាជវាំងតាមគម្រោងរបស់លោកធីបូដូទេសាភិបាលចង់ខ្ពស់បារាំងដែលមានបំណងចង់ឲ្យព្រះបរមរាជវាំងមានសោភ័ណភាពនិងសម្ដាប់ធ្នាប់ផងនិងភ័យខ្លាចព្រះមហាក្សត្រថ្មីវ័យក្មេងពួកព្រះតេជនិងពួកស្នំទាំងនោះមិនបាននោះក៏គ្មានស្នំណាម្នាក់ចាប់អារម្មណ៍មកលើព្រះអង្គក្រៅពីស្នំម្នាក់ឈ្មោះថាចដែលមានវ័យច្រើនជាងព្រះអង្គបន្តិចនោះឡើយ ស្នំឈ្មោះថាចបានបង្ហាញនៅមនោសញ្ចេតនាស្នេហាមកលើព្រះអង្គយ៉ាងពុះកញ្ជ្រោលប៉ុន្តែពុំមានអ្វីឲ្យទាក់ទាញព្រះទ័យព្រះអង្គឲ្យខ្លាំងក្លាដែរតែបើទោះបីជាយ៉ាងនេះក៏ដោយព្រះអង្គបានបំពេញមនោសញ្ចេតនាដ៏ឆាប់ឆេះឲ្យស្នំម្នាក់នេះដូចបំណងរបស់នាងដែរហើយចំណងស្នេហ៍នេះក៏ត្រូវកាត់ផ្តាច់ទៅវិញក្នុងរយៈពេលដ៏ខ្លី តែបើទោះបីជាយ៉ាងនេះក៏ដោយព្រះអង្គបានបំពេញមនោសញ្ចេតនាស្នេហាដ៏ឆាប់ឆេះឲ្យស្នំម្នាក់នេះដូចបំណងរបស់នាងដែរហើយចំណងស្នេហ៍នេះក៏ត្រូវកាត់ផ្តាច់ទៅវិញក្នុងរយៈពេលដ៏ខ្លីផ្ទុយទៅវិញព្រះអង្គបានលងស្នេហ៍ដ៏ជ្រាលជ្រៅបំផុតលើនីតិការិយានីឯកនៃរបាំព្រះរាជទ្រព្យម្នាក់ឈ្មោះផាត់កញ្ញល់ប៉ុន្តែស្នេហានេះ ធ្វើឲ្យលោកទេសាភិបាលជាន់ខ្ពស់ធីបូដូនិងព្រះអយ្យកោព្រះសុធិរុះធ្លាក់ចុះទៅក្នុងក្តីអស់សង្ឃឹមយ៉ាងខ្លាំងហើយបាននាំគ្នាធ្វើអង្វរឲ្យព្រះអង្គផ្តាច់ទំនាក់ទំនងស្នេហានេះវិញដើម្បីជៀសវាងកុំឲ្យពួកមន្ត្រីបារាំងនិងពួកខិបប្តីមួយចំនួនសើចំអកតទៅទៀតតែទោះបីជាយ៉ាងណាក៏ព្រះមេដាស៊ីសុវត្ថិកុសុមៈនារីរតន៍សពព្រះតេជចំពោះអ្នកម្នាងផាត់កញ្ញល់នេះដែរ ដោយពលមានមជ្ឈបាយអ្វីអាចពន្លត់ភ្លើងស្នេហ៍ព្រះមហាក្សត្រសេះនុនិងនេតការិយនីរបាំព្រះរាជទ្រព្យផាត់កញ្ញល់ដែលកំពុងឆាប់ឆេះយ៉ាងសន្ធោសន្ធៅបានលោកទេសាភិបាលជាន់ខ្ពស់ធីបូដូបានរៀបចំឲ្យមានព្រះរាជដំណើរទៅទស្សនកិច្ចរយៈពេលវែងមួយទៅតាមបណ្ដាខេត្តនានានៅទូទាំងប្រទេសលើកលែងតែខេត្តមួយចំនួនដែលសៀមបានដាក់យកទៅថ្មីៗដូចជាខេត្តបាត់ដំបងសៀមរាបនិងកំពង់ធំជាដើម គឺក្នុងគោលបំណងបន្លប់ព្រះអង្គឲ្យដកព្រះទ័យពីអ្នកម្នាងកញ្ញល់នោះវិញដោយមានវត្តមានលោកទេសាភិបាលជាន់ខ្ពស់ធីបូដូជាអ្នកតាមដង្ហែព្រះរាជដំណើរផ្ទាល់គ្រប់ភូមិស្រុកដែលព្រះអង្គយាងកាត់ប្រជាកសិករប្រុសស្រីក្មេងចាស់ជាកូនចៅបាននាំគ្នាយកដង្វាយដូចជាអង្គរផ្លែឈើផលិតផលសិប្បកម្មរហូតដល់មានទៀនធូបផងមកថ្វាយព្រះអង្គ ចំណែកពួកទេសាភិបាលបារាំងដែលគ្រប់គ្រងតាមបណ្ដាខេត្តនានាបានរៀបចំទទួលព្រះអង្គយ៉ាងអធិកអធមដើម្បីឲ្យព្រះអង្គមានព្រះទ័យសប្បាយរីករាយនិងគង់ស្នាក់នៅប្រកបដោយផាសុកភាពពួកគេបានរៀបចំបន្ទប់ប្រណិតប្រណិតនិងហូបអាហារបារាំងយ៉ាងភ្ជាប់ចំបំផុតជាមួយគ្នានោះភរិយារបស់លោកទេសាភិបាលខេត្តខ្លះមានសម្រស់ស្រស់ប្រិមប្រិយបាននាំគ្នាមកជុំវិញព្រះអង្គព្រះអង្គសពព្រះទ័យជួបលោកទេសាភិបាលរ៉ូម៉ាំងនិងភរិយា នឹងធ្លាប់ជាមិត្តភក្តិជិតស្និទ្ធរបស់ព្រះបិតាព្រះមេដាព្រះអង្គក្នុងព្រះរាជដំណើរនោះលោកធីបូដូបានរៀបចំឲ្យមានកម្មវិធីជាច្រើនបែបនេះគឺក្នុងបំណងធ្វើយ៉ាងណាឲ្យព្រះអង្គបំភ្លេចអ្នកម្នាងកញ្ញល់ឲ្យបានប៉ុន្តែគួរឲ្យសោកស្ដាយពេលត្រឡប់ចូលមកដល់ព្រះបរមរាជវាំងវិញភ្លើងស្នេហ៍នោះកាន់តែឆាប់ឆេះជាងមុនទៅទៀត